របស់លូខ្ញុំនៅចាំស្ដីដែលបងនិយាយប្រាប់ខ្ញុំពីម្រាមដៃរបស់ខ្ញុំម្រាមដៃខ្ញុំមិនកុហកខ្ញុំទេនេះគេហៅថាក្រោកឡើងកំពុងដេកហើយ នោះហើយជាចំណុចសំខាន់ នោះគឺ ធ្វើជាមនុស្សត្រូវមានមេតិ ខ្ញុំច កា ង់អបអរដល់បងនឹងក៏ប៉ុន្តែចំពោះអាហារមានក៏ប្រុងប្រយ័ត្នបន្តិចទៅប្រហែលឆ្នាំមកនេះគាត់មានភាពរឹងមាំខ្លាំងណាស់ទាំងខ្មៅទាំងសបានទិញទឹកចិត្តប្រជាជនប៉ូលីសក្នុងតំបន់បានបញ្ចូលផ្នែកមួយនៅកន្លែងប៉ូលីសបានដាក់ការសម្ងាត់សូម្បីតែកម្មសិទ្ធិរបស់យើងថាមានរឿងអីមិនប្រុងប្រយ័ត្នដូច្នេះលបងត្រូវប្រយ័ត្ននឹងឆ្កែរបងផង អាជីវកម្មថ្នាំញៀនមិនមានតម្លៃចំពោះហានិភ័យដែលពួកយើងកំពុងធ្វើទេអ្នកដែលផ្គត់ផ្គង់ពីអ្នកគឺមិនគ្រប់គ្រាន់ឡើយព្រោះយើងត្រូវការបន្ថែមទៀតដើម្បីផ្គត់ផ្គង់ច្រកទាំង4ដូច្នេះយើងនឹងមិនមានហានិភ័យនោះទេខ្ញុំគិតថាឯងគឺមិនចាំបាច់នោះទេខ្ញុំមិនយល់បែបនោះទេលបងហៅលេងលូហៅជូជីឆនោះហ្វិនឆាបានយកគេចេញហ៎ ការងារបងប្អូនគឺធ្វើត្រូវប្រាប់ដំណឹងគ្នាលើក្រោយមិនត្រូវគិតការអាក្រក់លើបង្ហើ បាន សូមអរសាទរបងលូ អរគុណហើយ បងលូអាសូមអរសាទរក្នុងការឡើងតំណែងជាប្រធានរុករកផង ទាំងអស់នេះក៏ដោយសារតែបងហៅបានជួយអូយអបអរសាទរប្រធានកម្មវិធីរករងមានចេតនានាំយកអំណោយមកតិចតួចក៏បានអីហាក៏បាន បងថ្លៃ តើពិធីជប់លៀងធំជាស្អីទេខ្ញុំសូមទៅធ្វើសក់សម្រាប់ពេលរសៀលនេះ អូនតែងតែធ្វើសោះជារៀងរាល់ថ្ងៃនេះនិយាយឲ្យតិចជាងបងថ្លៃបងអាចទៅមុនបាន តើមានស្អីខុសទេ ហើយមិនលឺលបងលឺនិយាយទេឲ្យអូនរបៀបឥឡូវហ្នឹងឆាប់ទៅព្រាមហើយ អឺបងរងមកអញ្ជើញអង្គុយ បានមកអាហានេះគឺ Rose អ្នករកស៊ីនៅតៃវ៉ាន់ហើយនឹងថៃហើយបាំងចំហតែម្ដងជួយខ្ញុំមើលថៃនេះផងទៅកញ្ញា Rose សួស្តីមកមានអ្វីមួយដែលត្រូវប្រាប់ឯងថ្ងៃនេះគឺជាថ្ងៃដ៏ធំរបស់ខ្ញុំសូមផ្ដល់ឲ្យខ្ញុំនៅមុខមាត់មួយ ថាបានទាំងអស់ នៅថ្ងៃនេះគេគឺបានចេញមកនៅថ្ងៃដំបូងរឿងដំបូងមកដែលពួកយើងត្រូវធ្វើបន្ទាប់ពីយំនេះទៅគឺត្រូវបំភ្លេចចោលឲ្យអស់គឺរឿងគ្រប់យ៉ាងដែលបានកើត បងលូនិយាយថាបានគឺបាន ហ៎មែនហើយបងហើយធ្វើមនុស្សមិនគួរខឹងច្រើនពេកនោះទេនោះគឺជាចំណុចដ៏ធំមួយមើលតែការស្លៀកពាក់របស់បងនៅពេលនេះចោះសំបីតែជាឆ្កាងនេះក៏សំដៅថារបស់ជាអ្នកមានអំណាចធំដែរខ្ញុំគិតថានៅពេលនេះខ្ញុំកំពុងដើរមិនដល់របស់ទេកុំនិយាយច្រើនពេកឲ្យខ្ញុំសុំទោសអ្នកទាំងអស់គ្នាលេងមុនជ្រុងតែល្អដែរ ល្អហនតា តាមកំណត់ខ្ញុំនៅពេលថ្មីៗនេះសេដ្ឋកិច្ចរបស់ហុងកុងកំពុងមានការប្រសើរឡើងនិងប្រសើរជាងមុនឆៃណាស់យើងត្រូវសម្លឹងមើលឯកសារល្បែងទាំងនេះឯកសារម្សៅឯកសារសាច់មាត់គឺត្រូវតែមានតម្រូវការកាន់តែធំហើយខ្ញុំគិតថាដរាបណាដល់ពេលហើយការរៀបចំសារឡើងវិញបើមើលទៅតើមានចុងភៅនិងអ្នកចំអិនប្រមាណអ្នកនៅតាមដងផ្លូវនោះនោះគឺបូករួមទាំងម្សៅហើយមានសាច់មាន់ទៀតតាមប្រមាណទៅជាធម្មតាគឺការគ្រប់គ្រងគឺល្អណាស់និយាយអំពីអាជីវកម្មសាំងពណ៌សមនុស្សរបស់ហុងកុងតែ អីទៅ ជាលងអ្នកចែករំលែកគឺជាលោកគឺមិនផ្លាស់ប្ដូរទេហុងកុងតង់លីវ៉ាន់តាំងឆៃវ៉ាន់គឺជារបស់អារ៉ុងហើយអ្វីខាងលិចគឺទុកឲ្យរស់ចុះតើល្អដែរទេតើនាងមានអាយុប្រមាណហើយហើយអីបានជាខ្ញុំទទួលបានតែពាក់កណ្ដាលអញ្ចឹងយករបស់អាហារឲ្យទៅនាងទៅ ហើយចុះម្នាក់នេះមានយោបល់ដែរ លបងហៅរឿងអតីតកាលធ្វើឲ្យខ្ញុំចេះស៊ូទ្រាំអស់រយៈពេល2ឆ្នាំហើយវាដល់ពេលខ្ញុំត្រូវសងវិញហើយមើលមុខរបស់យើងផងទេអីតើធ្វើយ៉ាងម៉េចដើម្បីពិនិត្យមើលរឿងច្រើនដងម្លឹងចង្រៃយោឯងបានដឹងពីអ្វីយើងបានរកស៊ីដឹងថាមិនមានអីស៊ីច្រើនទេស៊ីតែទាំងអស់នោះខ្ញុំឈប់លេងហើយនាងលេងទៅ អឺបរិយាកាសបែបនេះមិនដូចជារចនាបថបងសោះ ខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចចងចាំថ្ងៃនេះទុករបស់លោកអនុញ្ញាតឲ្យអ្នកណាស៊ីអ្នកនោះត្រូវតែស៊ីបានរបស់លោកមិនស៊ីអ្នកណាក៏មិនអាចស៊ីបានដែរសំទោសខ្ញុំរៀបរួចហើយ ពិតជាឆ្លាតមែន 4ចំណុចនៃពិភពលោកគឺជាអត្ថន័យនៃប្រទេសអង់គ្លេស។ អាហាបាទខ្ញុំសង្ឃឹមថាឯងនឹងយល់នៅពេលនេះហុងកុងគឺជារបស់អង់គ្លេសហើយបើតាមមតិមហាជន នេះជាការកាត់ក្តីហើយមកលូនិយាយមិនធ្វើអញ្ចឹង ដល់ណាមកផឹកទៅផឹកផឹកទៅ មកលើកែ លើកកែវឡើង តែឈួតឯងមែនទេ គឺឯងឈួតទេ ឯងឈួតហើយរបស់ ឯងមើលជើងរបស់យើងមើល របស់សូមជួយដោះស្រាយខ្ញុំ កុំយើងទុកមកឲ្យមកលូយើងកាត់ក្បាលរបស់ឯងអាចចង់បាយឯងនោះនៅព្រឹកស្អែកនេះខ្ញុំចង់ទៅសាលារៀនមើលជើយានចេញពីសាលាសុំទោសបងផង មិនអីទេរបស់លោកជួយខ្ញុំផងរបស់លោកចាំអង្គុយចុះទៅខ្ញុំនឹងជូនលោកទៅមន្ទីរពេទ្យណាឡឡឡឡឆាំរត់ជារបស់លោកផងទៅរត់ទៅជាទៅបាទបាទបាទ បងថ្លៃទទួលទានសាច់ត្រីរបស់ឯងទេ អានេះញ៉ាំទៅ យ៉ាងម៉េចដែរបានតើប្រកាសជាភាសាជាងបងប្រុសរបស់ខ្ញុំទៅទៀត អត់ចង្រៃ ខ្ញុំបានប្រើរសជាតិបន្លែជាង10ដើម្បីចម្អិនឲ្យចូលជាតិ អត់ភ្លេងខ្ញុំមិនដល់មិនយូរទៀតទេ គាត់អាចស្នាក់នៅបន្ទប់សៀវភៅបាន បងនៅរកគេសាណាជួយវិញយើងពឹងឯងទីរបស់យើងយ៉ាងម៉េចអានេះបងថ្លៃបងហាងបានខ្ញុំទិញប៊ិចមាស ចាប់តាំងពីពេលនេះទៅអាភីងគ្មានគូកំណើតទេ ឯងពិតជាក្មេងថោកទាបខ្លាំងណាស់ឯងថោកទាបណាស់ឯងនឹងងាប់មិនខានទេឯងមានរឿងអីនោះឯងដឹងថាវាបានធ្វើអីទេវាចាក់ថ្នាំពណ៌សឯងមើលទៅមើលវាទៅដូចជាខ្មោចយ៉ាងចឹងខ្ញុំមិនឲ្យវាប៉ះពាល់គឺមិនឲ្យគ្រួសាររបស់ខ្ញុំប៉ះពាល់វាទេពេលនេះវាកំពុងតែប្រើម្សៅពណ៌សបងមកគ្រប់គ្រងខ្ញុំនៅក្រុងហុងកុងទាំងមូលគឺលក់ម្សៅពណ៌សច្រើនណាស់អ្នកដែលគ្រប់គ្រងធំជាងគេគឺជាបងនេះហើយបងធ្វើឲ្យមនុស្សរាប់ម៉ឺនអ្នកឈួរនឹងស្លាប់ដោយសារបងទៅហើយតើឯងកំពុងនិយាយពីស្អីឯងជាក្មេងចង្រៃណាស់តែឯងជាស្អីហ៎យើងលក់ម្សៅពណ៌សមិនមែនធ្វើជំនួយដែលចាំបាច់រកលុយទេឯងអាកូនចង្រៃឯងនេះស៊ីល្មួឯនេះដោយសារអ្នកគ្រប់គ្រងទ្រូលងយើងមិនមែនអ្នកគ្រប់គ្រងទេក៏មិនមែនដែរជាអ្នកស៊ីបើបងមិនលក់យកក៏មិនស៊ីដែរឯងនិយាយពីស្អីបងមែនបងស្អីគេបងស្អីខ្ញុំស្រាប់ហើយអញនិយាយឡប់ឯងឆ្កែជើងឯងបងបងបងយកចេញយកតែយកតែយកហើយនិយាយស្ដីទៀតបានអញហ៎យកវាចេញជើងព្រាមកុំឲ្យយើងឃើញមុខវាតទៀតយកវាទៅឃុំទុករហូតតើវាលែងញៀនឆ្នាំទៀតទៅលែងវាបានពួកពីអ្នកក៏ចិត្តដែរទៅប្រាលក់ម្សៅអស់នោះទៅថាមិនទៅលក់ឲ្យបងប្រុសរបស់ខ្ញុំទេបើវាហ៊ានធ្វើយើងកាត់ឯងកាត់ជើងពួកវាហើយពួកឯងក៏ចិត្តដែរបើសិនជានៅឲ្យម្សៅសទៅយើងលែងជាបងប្អូននឹងគ្នាទៀតណាខ្ញុំដឹងហើយដឹង ស្ងប់អារម្មណ៍សិនទេស្ងប់អារម្មណ៍ទេណា ពុងលួមានបញ្ហាធំមួយ បញ្ហាស្អីទៅ ត្រីកូនមាសចុយទៅស្លាប់ដាច់សៃខួរក្បាលហើយពេលនេះមានអ្នកកាន់កាប់ថ្មីឈ្មោះណៃនីអូចាបងហៅបងលូចាប់បងយូរហើយឥឡូវណៃនីគេចិត្តស្និទ្ធជាមួយអ្នកគុតគង់ហេរ៉ូអ៊ីនក្នុងពីអឺរ៉ុបហើយបងលូនឹងចង់ឲ្យបងទៅដោះស្រាយបញ្ហានេះជាមួយគេ ខ្ញុំគឺចង់ឯងទៅប្រទេសថៃរងនឹងអមដំណើរទៅជាមួយឯង ខ្ញុំមានមនុស្សដែលអាចនិយាយជាមួយឧត្តមសេនីយ៍ណៃនេះដែរ កន្លងមកបងទុកចិត្តខ្ញុំណាស់បងលោក ចង់និយាយថាខ្ញុំជឿទៅលើលោកចៅបូនចំណុចនៃពិភពលោកគឺជាអត្ថន័យនៃប្រទេសអង់គ្លេសហើយពួកគេខ្លាចតែឯងម្នាក់តែប៉ុណ្ណោះទេដែលមិនអាចគ្រប់គ្រងឯងបាន រងចាំខ្ញុំត្រឡប់មកវិញបានទេខ្ញុំនៅម្នាក់ឯងក្នុងគ្រួសារមួយតើបងមិនខ្លាចទេ ខ្លាចមិនត្រឹមតែមានការភ័យខ្លាចនោះទេគឺអាឆាយនៅជាមួយនឹងអារម្មណ៍គឺជាជំហានដំបូងរបស់គេ សួស្តីបងហៅវេសួស្តីបងហៅអើយខាត់ជួបគ្នាយូរណាស់មកហើយហើយរំខានបងមកដល់ខ្លួនឯងរបស់គាត់រឿងតូចតាចប៉ុណ្ណឹងមកជើងអង្គុយសិនជើងអង្គុយជើងអង្គុយជើងស្អាតណែស្អាតស្អីមកលឿនមកបងជើងអង្គុយបងជើងអង្គុយ ស្រុកថៃគួរឲ្យចាប់អារម្មណ៍មែនអើយមិនមានបងហៅខ្ញុំមិនមានថ្ងៃនេះទៅកើតទៅអរគុណបងអង្គុយអង្គុយបងប្អូនអង្គុយអឺណែបងហៅតាំងពីដំសនីសុនឆៃស្លាប់មកតំបន់ត្រីកោណមាសរញ៉េរញ៉ៃមែនតើណៃណៃនេះម្នាក់វិបាកតាក់ទងណាស់ហើយលោកសុងឆៃនឹងក៏ផ្ទះឆែកតិចតិចអស់ដែរខ្ញុំមិនអាចនៅក្បែរគាត់បានទេហើយសូមប្រាប់បងពេលនេះប្រហែលថ្ងៃមុននោះអាចរងហើយនៅអាចារ្យវាមករកខ្ញុំដើម្បីតាក់ទងខ្ញុំឲ្យវាទៅងាប់ទៅខ្ញុំគ្រាន់តែធ្វើការឲ្យបងតែប៉ុណ្្នឹងទេឥឡូវមិនបាច់និយាយច្រើនទៅបងសម្រាកសិនទៅដើម្បីយកកម្លាំងស្រួលអូយដែលមានដឹងថាចំណុចសំខាន់បំផុតសម្រាប់ការធ្វើជំនួញអ្វីដែលសំខាន់នោះគឺត្រូវមានការជឿជាក់តើហូចរងបានផ្ដល់អ្វីឯងខ្លះឯងគឺជំនួញអាក្រក់ខ្លាំងណាស់ឯងមានទឹកខ្លួននេះកុំបើកុំក៏បានចូលមកហើយចូលមកចាំឲ្យពេលនេះក្រោកឡើងមកបងណាចុយដល់ឯងទៅឯងត្រូវគិតរកវិធីណាមួយដោះស្រាយជាមួយខ្ញុំទៅដោយរកមនុស្សជាច្រើនមកស្វាគមន៍យើងគឺជាវូសាហើមានជំរឿដើម្បីឲ្យពួកឯងទម្លាក់អាវុធចុះដេកតាមពួកវាសម្រាប់ពួកវាបានសម្រាប់ពួកវាបានដេកទៅអាយអើយបងយកជឿឯងមិនអីទេឯងមិនអីទេឯងមិនអីទេអាបងប្រុសឯងមិនអីទេអត់អីទេឯងទៅខ្លាចឯងមិនអីទេឯងមិនអីទេឯងនៅក្បែរយើងហើយឯងមិនអីទេមិនអីទេមិនអីទេបាទអរជួយខ្ញុំដល់ទឹកទៀតខ្ញុំចង់ទៅផ្ទះហើយមានព្រះពុទ្ធតាមថែរក្សាហើយនឹងមិនអីទេអត់អីទេលោកអត់ដល់ហើយកុំប្រាប់លោកជាខ្ញុំបាទយើងមិនប្រាប់ទេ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 យើងនឹងសម្លាប់ឯងចោលអាចឆ្លៃយើងនឹងសម្លាប់ឯងឲ្យបងប្រុសរបស់យើងមកវិញមកអាចឆ្លៃអាចឆ្លៃអាចឆ្លៃឲ្យបងប្រុសរបស់យើងមកវិញមកអាចឆ្លៃអាចឆ្លៃរស់ឬស្លាប់ជាកម្មសិទ្ធិរបស់មេទៅចុះ នេះគេធ្វើឲ្យខ្ញុំស្គួតស្លាប់មិនខានទេតែដល់ត្រីកោណមាសខ្ញុំមើលគេស្លាប់ដោយរបៀបណាបើជាត្រូវអរគុណដល់លីងលួតែធ្វើឲ្យខ្ញុំបានស្គាល់នាងហើយនាងគឺមកជាមួយនឹងខ្ញុំចែករំលែកអាជីវកម្មរបស់ខ្ញុំនៅហុងកុងមិនតែប៉ុណ្ណោះបើគ្មានទាំងអស់នេះខ្ញុំគ្មានឱកាសជួបលោកមិនមែនជាមនុស្សម្នាក់ដែលមានបងថ្លៃទេខ្ញុំគឺមាននាងតើខ្ញុំអាចមាននាងបានដែរខ្ញុំមិនទាន់បានសន្យាអីជាមួយលោកនៅឡើយទេអេដរាបណានាងនៅតែក្នុងនាមជាបងប្អូនរបស់ខ្ញុំនោះនៅខ្ញុំមិនខ្វល់ថានាងធ្វើការឲ្យអ្នកណានោះទេឬគ្មានបញ្ហាដែលផ្ដល់ជីវិតឲ្យខ្ញុំឲ្យនាង ឈរទីនេះសិនហើយលោកវរៈស្នេហ៍ពួកគេបានមកដល់ហើយទៀតសួស្តីលោកវរៈស្នេហ៍ណៃនេះខ្ញុំគឺវូសឿហៅ สวัสดีครับท่านนายพลผมชื่ออูชื่อเฮาจากฮ่องกง ថ្ងៃនេះខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលបានមកជួបលោកថ្ងៃនេះបាននាំយកថ្នាំមួយចំនួនមកឲ្យកងទ័ពលោកហើយនឹងស៊ីហ្គាដែលមកពីគុយបា ต้องถูกใจแน่ ចូលមកសុំជេអង្គុយចុះទៅលោកហាឬទៅមកពីឆ្ងាយដើម្បីទិញរបស់ខ្ញុំសូមឲ្យតម្លៃមកឆាប់និយាយតម្លៃភ្លាមទៅ มีใครก็เจียดหัว ជាទូទៅមកសប្បាយចិត្តសប្បាយចិត្តក្នុងការនិយាយ คนตรงไปตรงมา ការនៅចំពោះមុខលោកសុំឆៃខ្ញុំឲ្យដល់ទៅ3500តែចំពោះមុខលោកវិញខ្ញុំដំឡើងឲ្យ400ទៀតគឺ3900ដុល្លារតើយ៉ាងម៉េចដែរ ตามนั้น 3900ហើយ ตามเชน នៅទីនេះវា9000ក្នុង1គីឡូទៅហើយ ชูเจียริวเชียง 9000ណាហឺម្នាក់នេះឲ្យ9000ពិតជាល្ងើណានៅលើទីផ្សារលក់មិនបានទេទៅមិនរួចទេលោកហើអ្វីដែលលោកនិយាយនៅពេលនេះគឺគ្មានប្រយោជន៍ទេ ตรงเหนียว ដូចជាលោកបានឃើញស្រាប់ហើយមានមនុស្សនាំប្រាក់មកពីត្រីកោណមាសក៏ឲ្យខ្ញុំទៅហើយ ใช่ไหม ហើយជារងលោកស្លាប់ក្នុងតម្លៃ6000ដុល្លារពិតជាសមនឹងទទួលវាណាស់តើលោកមានប្រាក់ច្រើនទេនេះសម្រាប់លោកដោយកំបិតរាប់ពាន់លោកឲ្យខ្ញុំថ្ងៃនេះថ្ងៃស្អែកក៏លក់លោកដែរលោកមិនគួរធ្វើជំនួយជាមួយមនុស្សបែបហ្នឹងទេខ្ញុំមានមោទនភាពទទួលបានភាពជឿជាក់និងសន្យាថាការពារក្បួនរបស់លោកឲ្យបាន3900 គេឲ្យ3400 ឯងជាអ្នកលេងនៅពីក្រៅខ្នងរបស់យើងឯងដោយសារតែឯងនៅហុងកុងមែនទេទីនេះជាប្រទេសថៃឆាប់ប្រាប់យើងពីតម្លៃដែលឯងទៅឋាននរក ប៉ាប៉ាមានបងប្រុសជាច្រើននាំខ្ញុំហើយនឹងម៉ាក់ទៅលើរទេះសេះមួយប៉ាប៉ាហេតុអីក៏ប៉ាប៉ាមិនមកលេងជាមួយកូនអញ្ចឹង ខ្ញុំសុំមកនឹងខ្ញុំលួយខ្ញុំបន្តិចទៅ ឲ្យចេញទៅ តែមើលថាមិននោះនឹងធ្វើអ្វីហើយគេមកផ្លាយនេះគឺ បាទបងប្រុសបងឯងបាននិយាយរួចហើយថាអ្នកណាលួចសៅសឲ្យតែឯងនោះគេនឹងវាយពិបាកដៃពិបាកជើងឯងយល់ទេ ឲ្យខ្ញុំទៅខ្ញុំប៉ាស្លាប់ហើយ ឯងស្លាប់ហើយភាសាយើងយើងស្លាប់ហើយ ខ្ញុំឲ្យខ្ញុំខ្ញុំមក ជាចេញទៅយ៉ាងម៉េចទៅគេត្រូវការឆ្នាំហ្នឹងណានិយាយតាមវាមក អត់អត់មិន ញ៉ាំខ្ញុំអីមកជាមួយយើងលឿនមកបងឆាគេមកដល់ហើយ បងឆាតែចាំបានហើយនិយាយប្រាប់បងឆាភ្លាមមក បាទខ្ញុំចង់បានមែន ឯងចង់ដេកតាមនេះអីហ៎ល្អណាស់គ្មានបញ្ហានោះទេអូយមើលមើលហើយមើលតែឯងក៏ខ្វក់ណាស់វៃញៀនហើយអីទឹកមាត់ទឹកច្រមុះហូរមកជាមួយគ្នាតែប៉ុណ្ណោះគេពេលនេះគឺបែបនេះហើយប្រសើរជាងអ្នកសម្ដែងខ្សែភាពយន្តមកចុះទៅទៅទៀតពិតជាល្អមើលមែនតើវាគឺជាបងប្រុសរបស់ហើយមែនទេបាទឲ្យវាលេងសប្បាយបន្តិចទៅហ៎លេងទៅណែបងណាលបងឆានេះគឺជាមនុស្សស្មោះត្រង់បំផុតហើយវាអត់សំខាន់នោះទេបើសិនជាឯងចង់បានតំណែងនោះអ្នកទាំងអស់គ្នាគឺអាចយកមកឲ្យឯងបានមិនចាំបាច់និយាយពីរឿងលុយនោះទេឲ្យតែឯងផឹកមួយកែទៀតប៉ុណ្ណោះ អរគុណ ល្អខ្លាំងណាស់ឆាប់លេងទៅលេងទៅដាក់តកឲ្យទៅចាំតិចទៅវ៉ាដាក់តកឲ្យបងប្រុសទៀតហើយគេប្រកាសជាផឹកឆ្ងាញ់ជាម្ខាងទេអាយ៉ាទឹកខ្លួនច្បាច់ថែមទៀតហើយដែរមិនអាយ៉ាអូយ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 ដាក់ទឹកពិសេសតែម្ដងហើយអូហើយយ៉ាមើលចុះនេះគឺជាខ្មោចហើយហូចចេញមកពីពេញទៅធំអាក្រក់ទៀតហើយអូយណែបងណែឆាប់ផឹកទៅផឹកទៅផឹកទៅពេលឯងផឹករួចហើយឯងនឹងបានថ្នាំនេះជាម្ខាងនេះឆាប់ផឹកផឹកភ្លាមទៅឯងមិនចង់បានថ្នាំនេះទេហ៎ឯងមិនចង់បានទៀតផឹកទៅផឹកទៅផឹកទៅ ទៅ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 មកខ្លាំងនេះទេហ៎ទៅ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 អត់ណាដល់ទៅទៅអត់ណាទៅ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 ឆាប់ទៅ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  ចាំណាចាំវាមក ឯងពិតជាធ្វើឲ្យយកមកឡើងភ្លាមទៅ បងហៅតើគ្រូពេទ្យនិយាយថាម៉េច លោកតានិយាយថាខួរក្បាលរបស់គេប៉ះពាល់ធ្ងន់ធ្ងរអាចនឹងត្រូវពិការអស់មួយជីវិតសូម្បីតែពេលគេភ្ញាក់ឡើងភាពអីឆ្លាតរបស់គេក៏ប៉ះពាល់ដែរ ខ្ញុំប្រាប់ឲ្យកុំឲ្យវាប៉ះពាល់ថ្នាំញៀនទៀតខ្ញុំប្រាប់ឲ្យថាកុំឲ្យវាប៉ះពាល់ទៀត អើអើខ្ញុំនឹងហ្វេ ក៏ឆាវធ្វើបែបនេះមិនដាក់លើគ្រួសាររបស់ខ្ញុំអញ្ចឹងតើវាត្រូវដោះស្រាយជាមួយខ្ញុំយ៉ាងម៉េចវាធ្វើដាក់លើប្អូនរបស់ខ្ញុំខ្ញុំត្រូវសងសឹកវិញ ឯងមិនអាចសម្រាប់ប៉ូលីសបានទេហើយនោះគឺជាប៉ូលីសអន្តរជាតិទេឯងគឺជាសត្រូវចក្រភពអង់គ្លេសហើយជឿគឺមិនអាចប្រយុទ្ធ ហេតុអីចាំបាច់ប្រកែកគ្នាសេដ្ឋកិច្ចប៉ូលីសនៅក្នុងកណ្ដាប់ដៃរបស់ខ្ញុំប៉ូលីសហុងកុងមានហើមរោដោយសារខ្ញុំដែរបើនរណាចេញមកប្រឆាំងខ្ញុំខ្ញុំនឹងកញ្ចាន់អ្នកនោះបងហៅបងហៅស្ដាប់បងនិយាយសិនបងហៅ ណាស្គីបសិនទៅឯងទៅចែកចិត្តសិនទៅបានឯងដឹងទេថាហេតុអីបានជារឿងនេះវាកើតឡើងបែបនេះទោះចំពោះយើងរាល់ថ្ងៃបែបណាក៏មិនអាចយកឈ្នះពួកគេដែរឯងដឹងថាហេតុអីបានចំពោះយើងធ្វើរឿងអាក្រក់ជាច្រើនទេហើយជនជាតិអង់គ្លេសមិនអាចចាប់ពួកយើងបានគឺដោយសារតែពួកយើងធ្វើអ្វីគ្រប់យ៉ាងសុទ្ធតែមានពេលវេលាទាំង មិនទេ ឯងមិនបានដឹងថាពួកយើងសំខាន់ប៉ុណ្ណាទេតែឯងធ្លាប់បានឆ្លងកាត់បន្ទាត់បែបនេះទេឯងចង់សម្លាប់ប៉ូលីសរដ្ឋាភិបាលអង់គ្លេសនឹងមិនរំលងការងាររបស់ពួកយើងទេមិនមែនត្រឹមតែពួកយើងពីរនាក់ដែលរងទុក្ខទេយ៉ាងហោចណាស់ក៏នៅមានមិត្តភក្តិបងប្អូនអ្នកផ្ទះរបស់ពួកយើងនៅច្រើនអ្នកទៀត ខ្ញុំមិនដឹងតើបងកំពុងនិយាយទេឬបងអត់ដឹងពីខ្លួនឯងទេតើបងនិយាយមានន័យថាម៉េចមនុស្សអាក្រក់កំពុងលេងយ៉ាងសប្បាយតើមិនអាចសម្លាប់ជនជាតិអង់គ្លេសទេតើបងធ្វើជាកូនស្ដាយអង់គ្លេសពេលណាមកណែមកបងមើលនោះនោះជាប្អូនប្រុសរបស់ខ្ញុំ។